Mì xua, mì xua bông bột đó nè, không phá. Tôi đến mì xua, mì xua lục ta lục dây. Chợ mau bị hiện bông bột đó nè, ngày nay ngày sau bà sạch thật đề. Không phá, mì xua. Ông phong, ông nhắm ấy nồng ấy. Sạm ba. Nồng ấy, nồng ấy nồng nặng. Nồng ấy. Nồng ấy. Nồng ba. Ba. Ông thằng nồng ba mà. Hãy độ អត់មានភ្ញៀវទេបងប្អូនជំនាញភ្ញៀវដល់មក10ជាងបាទ1នេះជំនាញ4 5តុកបាទជំនាញបានភ្ញៀវ4 5តុកបងប្អូនសិតតែភ្ញៀវដែលគាត់ហូបប៊ីយ៉ាណាបាទគាត់ញ៉ាំសុកទៅញ៉ាំប៊ីយ៉ាខ្លះជាមួយគ្រឿងខ្លាញ់អញ្ចឹងទៅបាទហើយគាត់ញ៉ាំតិចតិចទេហើយជំនាញភ្ញៀវច្រើនក៏ប៉ុន្តែយើងអត់សូវពិបាកវល់ទេដូចស្អីភ្ញៀវមកម្នាក់មកតុកម្ដងតុកម្ដងមកតុកទៅរៀបចំមួយរាល់ប្រហែលជា20នាទីកន្លះម៉ោងទៅមកតុកទៀតមកថែមមកតុកទៀតមកថែមទៀតយើងនេះទៀតបាទបាទតោះពងទាកូនបាទនេះតោះពងទាកូនទីកោអាំងមួយខ្ញុំទិញនេះទឹកខាងបាទជួយទិញបាទទីកោអាំងទិញហូបបងប្អូនជួយទិញនេះទឹកខាងអញ្ចឹងណាបងប្អូនតោះកោអាំងវិញបាទអីទីខាងទីកូនបើជាអាំងថាដល់មានទេខ្ញុំណែអាប់មានទៅខ្ញុំណែអាប់នេះពុកទៀកូនមានខ្ញុំជួយនិយាយចិត្តខាងបងអត់សាច់ក្តៅអញ្ចឹងសាតោយកទៅកាច់ងាស់ដាក់មកស្បកទឹកអត់ក្តៅជាក់សឹបជុំទៀកូនអត់អត់ក្តៅអញ្ចឹងនេះមកដល់ណាស់នេះមកទៅឆ្ងាយមើលស្តេសិនអានេះសបាយចាក់អត់លីអីដឹងបិចកាក់អូនអូនអ្នកនេះចែសៃកោអាំងយាយដាក់មកកុំមកណាពេលព្រឹកសំផាប៉ែអូនប៉ែអូនកុំមកពូវៀនទីសាកាច់ឯពូហ្នឹងជាមួយមកតើបានទៅហុកមកដល់ខ្លួនទៅហុកយកដល់ដល់មកពេលអោយ៉ាងណាមកមិនអីចាស់ណាស់ដល់ទៅជួគាត់មិនមែនធ្វើណៃទេធ្វើណៃឆ្ងាញ់នេះធ្វើណៃនេះបាទដបងៗអាហានធម្មតាទិញតែក៏កុំមកចាក់អាធ្វើអីមកឆ្ងាញ់ញ៉ាំញ៉ាំមាត់ដាក់លើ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 ជាតិបងបងបងលះញ៉ាំមកជន់ដល់ឯងនោះក៏ដូចឆ្មាបងញ៉ាំអីនោះជូជូតុកភ្ញៀវមកទិញអីបាទហើយមកអូអូអូសាតាមានថាប់ទៅមើលណានេះពួកតាមពួកតាមមានតាមគាត់តាមអត់ក្តៅទេគាត់អត់ក្តៅវាក្តៅអឺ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 ជ្រក់ហ្នឹងកាតែចាំជាពោះជាពោះជ្រក់
ដាច់បាទតោះសុខសាយអឺគេណាហើយចាំញ៉ាំណាអូហេណែប៉ាប៉ាចូលសពតអេបែកជីកគប់គូយ៉ាងមកទេណាអានអីបើអត់យកហ្នឹងទៅចាំបាសទៅកាច់អត់ស្រួលចឹងសិនកាន់មានភៀវពីបិទកបងប្អូនហ្នឹងបាទបាត់ហូបសុបហូបសាច់អាំងហូបអីផ្សេងផ្សេងនៅខាងតុកខាងក្រោយណាបាទហើយមានការវិចខ្ចប់ផ្សេងផ្សេងច្រើនគួរសមដែរនេះបងប្អូនឆាងាវប៉ាតុំដេសាស្ទើងាវដាក់ប្រគាប្រគប់បាទ 20,000 ទៅតមានភៀវយើងកំមងត្រីញៀន2ឈុតផ្សេងផ្សេងទេបងប្អូនជាច្រើនមែនតើពុំឲ្យបានទេដាក់ចាំងស្មៅចូលវិញឲ្យវាហៀរតើមើលមើលសុំឲ្យមកទៅទុកបាត់ទេអានេះថៃញៀនបងប្អូនបាទមកឈុតហ្នឹង 20,000 បាទមានបន្លែមានអីផ្សេងផ្សេងតក់ចលក់ខ្ទឹមបងផ្សេងផ្សេងជាច្រើនបាទនេះ 20,000 បងប្អូនបាទច្រើនមែនតើបាទនេះធូតគ្នាប្រហែលធូតបាទអានេះឈៀនទាឆាស៊ីឈប់បងប្អូនណាបាទមកឈុត 15,000 20,000 រៀលទេបាទនេះធ្វើឲ្យថ្មីថ្មីបាទយើងធ្វើថ្មីថ្មីតែម្ដងកំងភ្លៀមធ្វើភ្លៀមអត់ធ្វើទុកទេធ្វើទុកអត់ឆ្ងាញ់ទេបងប្អូនបាទអាចកំងបានណាឈៀនទាឆាស៊ីឈន់ដូចជាបែបចិនបាទ15,000 20,000 ហើយមានការវិចខ្ចប់ច្រើន